C-Train អបស្រីដីលអ្នកស្រែគេជិះមួយប្រទេសសំពេសសម្តោករណីបុរសម្នាក់បានស៊ីទ្រេននិយាយដីលអ្នកស្រែថាអត់លុយទិញទ្រេនស៊ីដោយខ្លួនជាអ្នកក្រងនឹងបុរសម្នាក់ទៀតដេកអបស្រីស្នាយដីលអ្នកស្រែថាមិនដាល់បានអបស្រីដោយជាខ្លួននោះបានធ្វើឲ្យផ្ទុះប្រតិកម្មពីមហាជនតាមបណ្ដាញសង្គម Facebook រហូតបកលទាំងពីរចាញ់មុខសំពេសសម្តោទាំងក្តីអាម៉ាស់ សពបន្ទះថាកាលពីថ្ងៃទី25ខែមិថុនាឆ្នាំ2023មានបរិសុទ្ធវ័យក្មេងម្ដាយជាលក់ផលិតផលតាមអនឡាញបានបង្ហោះវីដេអូផ្សាយផ្ទាល់តាមទំព័រ Facebook របស់ខ្លួនបង្ហាញការ C-Throne ដោយនិយាយប្រមាថមើលងាយដៀលអ្នកស្រែថាមិនដល់ខ្លួនគ្មានលុយទិញ Throne C ដោយខ្លួនដែលធ្វើអំហែជនស្ទើរទូទាំងប្រទេសបាញ់ចាញ់ប្រតិកម្មថ្កោលទោសគ្រប់គ្នារហូតបរិសុទ្ធម្ដាយនោះបានចាញ់មុខសំតោសភ្លាមភ្លាមជាមួយគ្នានេះស្ត្រីជាប្រពន្ធរបស់បរិសុទ្ធនោះក៏បានចាញ់មុខសំតោសចំនួនប ндай របស់ខ្លួននិងស្ដីបណ្ដា ប្តីផងដែរស្រ្តីជាប្រពន្ធមានឈ្មោះថាញៅសុខជាតិបានសរសេរនៅក្នុងទំព័រ Facebook របស់ខ្លួននៅថ្ងៃទី25ខែមិនមែនកាន់ជើងប្តីទេគាត់ខុសមែនគ្នាក៏ទទួលចេះស្ដីយ៉ាងណាក៏មិនតបតខ្ញុំស្បត់ខ្ញុំពិតជាអត់ដឹងថាគាត់ទៅថតបែបហ្នឹងទេបើដឹងក៏មិនអោយធ្វើដែរស្អែកឡើងមកខើញគេផុស ខ្ញុំឃើញក َهُ ោះចិត្តតែគ្នាក៏ទទួលខុសទូសវៃទូសជេថាស្ដីក៏គាត់ទទួលខុសនាងខ្ញុំសូមចិត្តបងប្អូនឈប់ខឹងគាត់ទៅចាត់ទុកថាខ្ញុំសូមចោះហើយបងបងផ្សេងផ្សេងឈប់កាត់តឬលាយជេគ្នាទៅសូមចប់ត្រឹមនឹងចោះជាមួយគ្នានេះបុរសស្ត្រីដែលជាប្តីប្រពន្ធខាងលើក៏បានសូមទោះដល់ម្ចាស់ brand ម្ដាមដាចម្ពោះកំហុសឆ្គងនេះផងដែរទូបីចេះយ៉ាងណាក៏ដោយក្រុមហ៊ុនម្ដាមដា បានចេញសេចក្តីជូនដំណឹងនៅថ្ងៃទី26កន្លងទៅថាក្រុមហ៊ុនបានសម្្រាច់បាញ់ចប់កិច្ចសន្យាជាមួយឈ្មោះញ៉ៅសុជិតនិងស្វាមីចាប់ពីថ្ងៃជូនដំណឹងនេះតទៅ មូលហេតុដោយសារតែបុគ្គលប дый ប្រពន្ធនេះបានបងខុសវីដេអូស្ដែងចែងនៃការរើសអើងធ្វើបាបពលដល់អារម្មសាធិរណជនក្នុងកិច្ចឈ្មោះផលិតផលក្រុមហ៊ុនដោយឡែកស្របពេលដែលមហាជនកំពុងផ្ទុះប្រតិកម្មនឹងបារាស៊ីធូរ៉េនប្រមាថដល់អ្នកស្រីខាងលើនេះស្រាប់តែមានបុរសម្នាក់ផ្សេងទៀតបានបងខុសវីដេអូដេកអបស្រីស្នេហ៍និយាយឌីលប្រមាថដល់អ្នកស្រីថាមិនដាល់បានអបស្រីដូចខ្លួនដែលធ្វើឲ្យមហាជនផ្ទុះប្រតិកម្មតាមមួយករណីទៀតប៉ុន្តែក្រោយមកបុរសម្នាក់នោះនឹងស្រីស្នេហ៍បានចេញមុខសម្ពាសសម្ទោដោយថាខ្លួនធ្វើ ទេព្រោះខ្លួនក៏មានប្រភពមកពីស្រុកស្រែមករស់នៅក្នុងភ្នំពេញមិនដែលផ្លេចកំណត់របស់ខ្លួនទេហើយវីដេអូនេះខ្លួនបានលុបចោលព្រមព្រមដែរតែមនឹកស្មានថាមានអ្នកសាវយកទៅផុសបន្តធ្វើឲ្យមហាជនចៃខ្លួនគ្រប់គ្នាយ៉ាងណាខ្លួនសំតោចចេញពីចិត្តចំពោះកំហុសឆ្គងនេះចាពីករណីនេះគឺអាងសំពះសំតោចតែម្ដងដែលឌីលអ្នកស្រែពេញពេញຫມាត់ចុងក្រោយបានត្រឹមតៃសំពះសំតោចសុំឲ្យមហាជនលើកលែង ទាំងដែលដឹងហើយថាឲ្យតែពាក្យថាដៀលអ្នកស្រែមួយម៉ាត់នោះគឺដឹងតែមានការខឹងសម្បាហើយហើយនៅតែខំធ្វើវីដេអូនេះឡើងទៀតទាំងដឹងថាលទ្ធផលត្រូវគិជេប៉ុន្តែនៅតែធ្វើដដែលចាអរគុណច្រើនព្រៃមិត្តទាំងអស់គ្នាតេកតុងនិពួរមីនីដែរក៏សូមបិទចប់តែត្រឹមនេះសូមអរគុណសូមគោរពលា